អូននៅសំណួររបស់បងអូនបាទយើងរាល់ថ្ងៃហ្នឹងអាប្រាក់លើកទឹកចិត្តគេហៅលុយ incentive ហ្នឹងស្អីទៅលុយ incentive អឺឥឡូវសូមបកស្រាយលុយ incentive សិនបាទលុយ incentive គឺលុយលើកទឹកចិត្តនៅពេលដែលបុគ្គលិកយើងធ្វើការគ្រប់នឹងលើសផែនការហើយរាល់ថ្ងៃហ្នឹងយើងអាចកណនាអ្នកខ្លះអត់ទាំងដឹងម្ចាស់អាជីវកម្មមួយចំនួនអត់ទាំងដឹងរបៀបកណនាលុយប្រាក់លើកទឹកចិត្ត incentive នឹងឲ្យបុគ្គលិកផងតម្រាំ manager វិញគឺអត់ហ្មងមិនដឹងកណនាតាមណាទេភាគច្រើនឧទាហរណ៍ថាបើយើងធ្វើការបានល្អយើងថែមលុយប៉ុណ្ណេះមួយអាទិត្យថែម10000 20000ដល់ manager មានអីបើឥឡូវគាត់មើលការងារគេគាត់មានពេលណាធ្វើខ្លួនគាត់គាត់ក៏ទៅធ្វើទៅវិញទៅអញ្ចឹងគាត់ធ្វើ manager គាត់អត់បានពេញបរិបូបរិបូទេចឹងហើយធ្វើឲ្យថ្នាក់ manager គ្មានទឹកចិត្តនឹងធ្វើជា manager ទេដោយសារអត់មានលុយអត្ថប្រយោជន៍ឲ្យទេបាទអត់មានលុយអត្ថប្រយោជន៍ឲ្យទេហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំនឹងបកស្រាយថាតើយើងគណនាយ៉ាងម៉េចដើម្បីឲ្យលុយ incentive ឲ្យ manager របស់យើងនឹងបានត្រឹមត្រូវអញ្ចឹងទី1ដើម្បីឲ្យបុគ្គលិកធ្វើការបានល្អយើងត្រូវមាននីតិវិធីទី1បង្រៀននីតិវិធីធ្វើការបានល្អជូនបុគ្គលិកទាំងអស់បាទអានឹង QA QC អីចឹងមកបើចង្វាក់ផលិតកម្មឬក៏នីតិវិធី SOP ទី2បង្វឹកលទ្ធផលការងារជាក់ស្ដែងជូនគាត់ដើម្បីឲ្យគាត់ធ្វើការបានល្អនៅពេលអាទី1ទី2 OK ហើយបានចូលទី3យើងត្រូវដាក់ផែនការឲ្យគាត់ធ្វើផែនការមិនមែនដាក់មួយថ្ងៃម្ដងគឺ2ម៉ោងម្ដងបើអាចទៅរួច2ម៉ោងឲ្យធ្វើអីអញ្ចឹងស្អីទៅផែនការផែនការគឺមានឈ្មោះចំនួនជាក់លាក់ឲ្យពេលប្រហែលឧបមាម៉ោង7ទៅម៉ោង9ដូចភ្ញៀវខ្ញុំគាត់ធ្វើទឹកសដែកទឹកទឹកលពៅចិត្តលពៅឲ្យបាន10គីឡូហើយលាងឲ្យហើយផងដល់ម៉ោងប៉ុណ្ណឹងយើងទៅឆែកគាត់10គីឡូហ្នឹងហើយនៅសល់ប្រហែលអីប្រហែលអដល់ម៉ោង7ម៉ោង9ទៅម៉ោង11ធ្វើអីទៀតហ្នឹងអាហ្នឹងចិត្តសដែកហ្មងលាងសដែកម្ដងឲ្យបាន40គីឡូឧទាហរណ៍អញ្ចឹងបាទអញ្ចឹងពាក្យថាផែនការរយៈពេលប្រមាណធ្វើអ្វីចំនួនប្រមាណហើយយើងយើងថែកតង់តង់ហ្នឹងទៅអញ្ចឹងការដាក់ផែនការគឺដាក់ឲ្យច្បាស់រៀងរាល់2ម៉ោងឬ3ម៉ោងម្ដងបើយើងដាក់ម្ដង4ម៉ោងឬ8ម៉ោងវាអាចមានបញ្ហាចន្លោះទៅនឹងគាត់អត់ធ្វើអីទេបាទហើយគាត់មានបញ្ហាបន្តិចយើងអត់បានដោះស្រាយគាត់ទាន់ពេលវេលាបាទទី4យើងត្រូវតាមដានលទ្ធផលការងារគាត់តើតើអ្វីដែលយើងដាក់នឹងវាគ្រប់អត់រៀងរាល់2ម៉ោងម្ដងហ្នឹងហើយបើគ្រប់នឹងលើសយើងមានប្រាក់លើកទឹកចិត្តជូនគាត់បាទបើទៀបជាងយើងនឹងកាត់ប្រាក់បៀវត្សគាត់ខ្លះហើយចំណុចទី5គឺដោះស្រាយបញ្ហាឲ្យគាត់បាទអញ្ចឹងយើងតាមដាន manager មានតួនាទីតាមដានការងាររបស់គាត់ឲ្យដោះស្រាយបើសិនណាជាបុគ្គលិកនឹងគាត់ធ្វើការណាធ្វើការគ្រប់នឹងលើសរហូតរៀងមួយអាទិត្យហ្នឹងយើងទៅគិតលុយឲ្យបុគ្គលិកម្ដងអញ្ចឹងយើងមានបុគ្គលិក5នាក់ឧទាហរណ៍បុគ្គលិក5នាក់គាត់ធ្វើការបានល្អមែនតើលើសរហូតបាទឧទាហរណ៍ថាម្នាក់គាត់បានអឺលុយ incentive 20ដុល្លារអញ្ចឹង5នាក់បានប្រហែល5គុណ20 100ដុល្លារ100ដុល្លារ automatic គឺលុយដែលគិតអត្ថប្រយោជន៍ទៅឲ្យ manager គឺ20%នៃលទ្ធផលបុគ្គលិកទាំងមូលមិនមែនដកពីបុគ្គលិកទេយើងជាជាមូលដ្ឋានគិតប្រាក់ incentive ទៅឲ្យ manager អ្នកឯងមិនបាច់ធ្វើអីទេអ្នកឯងជំរុញឲ្យតែបុគ្គលិកអ្នកឯងធ្វើការគ្រប់នឹងលើសផែនការឲ្យតាមដោះស្រាយបញ្ហាឲ្យគាត់មក manager ឯងគឺបាន20% automatic អញ្ចឹង100ដុល្លារគាត់បាន20ដុល្លារដែរគាត់ដោយគាត់មិនបាច់ធ្វើទេបាទភាកច្រើនយើងអត់ដឹងរបៀបកណនាអញ្ចឹងមានន័យថាគាត់ដូចក្រុម sale ចឹងបាទបើគាត់អាឡ័យតែមើលបុគ្គលិក sale គាត់អត់មានពេលទៅលក់ទេដល់តែបានអាលុយ incentive commission បានតែ sale ហើយគាត់ manager អត់មានបានអីទេខ្ញុំកំណត់អញ្ចឹងដូចគ្នាបាទអញ្ចឹង sale ម្នាក់ត្រូវលក់ឲ្យបានប្រហែលមួយខែឲ្យបាន5000គ្រាន់តែឯងជំរុញពួកឲ្យបាន5000លើ5000យើងឲ្យអត្ថប្រយោជន៍ប្រមាណភាគរយ20%ឬ30%អញ្ចឹង sale ម្នាក់គាត់បានប្រហែលឧទាហរណ៍ថា sale ម្នាក់គាត់បាន200 300 400អញ្ចឹង sale ណែឯងចំនួន5នាក់បាន1000បាន1000ឯងមានបាន20% automatic អញ្ចឹងឯងមិនបាច់លក់ទេបាទធ្វើម៉េចជំរុញគាត់មកបាន1000យើងបានទាំង5នាក់ហ្នឹងបាន1000យើងបាន200ចុះបើទាំង5នាក់ហ្នឹងបាន10000ដុល្លារណាឯងបាន2000ហើយបាទខ្ញុំនិយាយមិនមែននិយាយចំណូលទេប្រាក់ incentive បុគ្គលិកដែលបាន commission ដែលគាត់បានគឺយើងបាន20%នៃបុគ្គលិកយើងដែលយើងគ្រប់គ្រងបានណា អញ្ចឹងបើយើងយល់នីតិវិធីនេះមានន័យថា manager យើងគាត់មិនបាច់ទៅលក់ទេហើយគាត់មិនបាច់ទៅធ្វើយកយក incentive ទូចទូចគាត់យកទាំងមូលតម្រងអញ្ចឹងហើយដែលគាត់មានទឹកចិត្តរើវិធីធ្វើម៉េចបញ្ចុះបញ្ចូលបុគ្គលិកធ្វើម៉េចឲ្យគាត់ធ្វើការបានល្អកុំឲ្យខុសឲ្យលើសផែនការបានច្រើនបាទបើក្រុមធ្វើទឹកសដែកវិញបើមួយខែមួយខែបាន incentive តែ300សម្រាប់បុគ្គលិកទាំងអស់គាត់បានប្រហែលគាត់បាន60ដុល្លារបាទហ្នឹងហើយគាត់គុណ20%មកគុណតាមហ្នឹងទៅហ្នឹងហើយហើយបើលុយក្រុមលក់វិញបើបានមួយខែបាន5000 incentive ទាំងអស់ប្រាក់ commission បាន5000គាត់បានប្រហែល20%នេះ5000គាត់បាន1000បាត់ហើយបាទគាត់អត់អាចធ្វើទេជំរុញតែពួកគាត់បុគ្គលិកគាត់ឲ្យធ្វើការល្អលើសផែនការ commission ដែលបានជាមូលដ្ឋានកណនាប្រាក់ incentive ឲ្យគាត់អញ្ចឹងខ្ញុំបកស្រាយឡើងវិញស្អីទៅ commission ស្អីទៅ incentive បើ sale គេហៅ commission អានឹងគឺ incentive បុគ្គលិកធម្មតាគេប្រើ incentive ប្រាក់លើកទឹកចិត្តអានឹងក៏វានៅតែជាប្រភេទនៃលុយ incentive ដែរបាទអរគុណច្រើនដែលបងប្អូនបានស្ដាប់រឿងនេះបើសិនណាជាយើងយល់យើងអាចកណនាប្រាក់ incentive ឲ្យបុគ្គ manager យើងបានល្អធ្វើឲ្យក្រុមការងារយើងមានភាពរីកចម្រើនខ្លាំងដែរបាទអរគុណច្រើនបាទ។